្បាច់ធ្វើទីផ្សាររបស់ BYD ដឹកនាំដៃគូប្រកួតប្រជែងចូលក្រោយគេមែនតែលក់រថយន្តបានច្រើនជាងគេ I find the brand ជាផលិតផលកៅអាគុយរថយន្តនិងសបកង់របស់សហរដ្ឋអាមេរិកដែលមាន6មុខងារនៅក្នុងផលិតផលតែមួយកៅអាគុយរថយន្តប៉ាកង់សបកង់ថ្លឹងកង់បញ្ចូលថ្មនិងមានបំពាក់ជាមួយនឹងពិល LED ថែមទៀតផងទំនាក់ទំនងទិញតាមរយៈ page iFender Brand ក្រុមហ៊ុនលក់រថយន្តវ័យ3នៅក្នុងពេលបច្ចុប្បន្នតែតែប្រើប្រាស់យុទ្ធសាស្ត្រទីផ្សាររៀងខ្លួនដើម្បីលក់ឡានចេញឲ្យបានកាន់តែច្រើនកាន់តែល្អព្រោះពេលអតិថិជនជិះឡានរបស់ខ្លួនកាន់តែច្រើនធ្វើឲ្យអ្នកផ្សេងទៀតចាប់អារម្មណ៍និងស្ថិតនៅក្នុងលិស្តពេលពិចារណាទិញនៅថ្ងៃក្រោយ1 BYD លក់អារម្មណ៍ឲ្យភ្ញៀវក្បួនលក់អារម្មណ៍ឲ្យភ្ញៀវ BYD ចូលចិត្តប្រើច្រើនជាងគេសូរូម BYD នៅខ្មែរទោះបីយើងមិនទិញរថយន្តក៏យើងអាចមានសិទ្ធិធ្វើការតេស្តសាកល្បងរថយន្តផ្ទាល់ដែលបញ្ឈរនៅមុខក្រុមហ៊ុនគ្រប់ model បានដែរដែលមានអ្នកចាំធ្វើបទបង្ហាញឲ្យយើងដឹងលម្អិតពីរថយន្តគ្រប់ model ទោះបីចុងក្រោយអតិថិជននិយាយថាចាំមើលសិនក៏ដោយទី2ធ្វើ event ជាប្រចាំកម្មវិធីមានរខែ BYD ដកកញ្ចប់ចំណាយមួយផ្នែកធំទៅលើការរៀបចំ event ផ្សេងផ្សេងមានការសម្ពោធរថយន្តថ្មីការដាក់តាំងបង្ហាញរថយន្តតាមទីប្រជុំជនសំខាន់សំខាន់នៅភ្នំពេញដូចជាបរិយាពេញហូតជាដើមដែលជាទីតាំងអ្នកមានលុយច្រើននោះនៅគេអាចងាយឃើញគ្រាន់តែជីកកាត់ហើយអាចធ្វើការសម្រេចចិត្តភ្លាមៗព្រោះកន្លែងទាំងអស់នោះគឺជាតំបន់ដែលអ្នកមាននោះនៅនិងមានលុយស្រាប់ទី3ធ្វើទីផ្សារជាប្រចាំបច្ចុប្បន្នការធ្វើទីផ្សារដោយឡាយលក់លើផេកខ្លាយទៅជារឿងសាមញ្ញទៅហើយព្រោះក្រុមហ៊ុនលក់រថយន្តណាក៏ធ្វើបែបនេះដែរតែ BYD វិញគេខ្ចីដៃអ្នកទី3យកមកប្រើដូចជាជួលតារាល្បីៗថតប្រម៉ូទរថយន្តរបស់ខ្លួនជួល content creator លើវិស័យរថយន្តថត spot review ផ្សព្វផ្សាយនិងលើផ្ទាំងប៉ាណូធំៗតាមដងផ្លូវថែមទៀតដើម្បីឲ្យគេឆាប់ស្គាល់ឆាប់ឃើញនិងចងចាំយីហោរបស់ BYD 4សេវាកម្មប្រឹក្សាដ៏ឥតគិតថ្លៃពេលអ្នកបានចូលសូរូមរបស់ BYD អ្នកទាំងអស់គ្នានឹងឃើញពីការស្វាគមន៍រួសរាយរាក់ទាក់ពីបុគ្គលិកដែលយើងទទួលបានអារម្មណ៍កក់ក្ដៅទោះបីមិនទិញពេលនេះក៏ដោយក៏គេបានយកទំនុកចិត្តរបស់យើងតាំងពីជួបលើកដំបូងដែលជួយប្រឹក្សាគ្រប់សេវាកម្មទាំងអស់ដែលយើងត្រូវការទី5ខ្ចីដៃអតិថិជនផ្សព្វផ្សាយ IQ Marketing គ្រប់អតិថិជនទាំងអស់ដែលទិញរថយន្តរបស់ BYD ហើយគេតែងតែប្រើប្រាស់យុទ្ធសាស្ត្រថតប្រម៉ូទផ្សព្វផ្សាយនៅលើ Page Genic ព្រោះចំណេញ Marketing ខ្លាំងដែលអតិថិជនទី3ឃើញហើយឆាប់ទុកចិត្តទៅលើ Brand រថយន្តមួយនេះហើយបើជា content creator វិញនឹងជួយផ្សព្វផ្សាយពីរថយន្ត BYD ឲ្យ free តែម្ដងអាចនឹងគេមានតម្លៃលើកទឹកចិត្តផ្សេងផ្សេងអញ្ចឹងទៅខ្ញុំគិតថានៅក្នុងទីផ្សារអ្វីក៏ដោយឲ្យតែយើងប្រើប្រាស់អស់ក្បាច់យើងនឹងចំណេញ marketing ច្រើនព្រោះពេលបច្ចុប្បន្នឲ្យតែយើងដឹងក្បួននៅក្នុងការធ្វើមានផលិតផលឬសេវាកម្មល្អងាយនឹងឆាប់ផ្ទុះនៅក្នុងទីផ្សារហើយលក់ដាច់រត់តែពីដីគ្មានអាចមើល5ចំណុចខាងលើរៀនសូត្រពី BYD ច្នៃដាក់អាជីវកម្មរបស់បងប្អូនទាំងអស់គ្នា